អញ្ចឹងមួយថ្ងៃពេលខ្លះអាចលក្ខណៈថាមួយថ្ងៃឬក៏ពីរថ្ងៃ loss ដល់4ឬក៏5%អញ្ចឹងណាពេលខ្ញុំ break down ម្ដងម្ដងអញ្ចឹង4 5%ប្រហែលច្រើនណា4 5000ដុល្លារ។ OK ជម្រាបសួរក៏សួស្តីទៅកាន់បងប្អូនទាំងអស់គ្នាជាងនេះគឺខ្ញុំមានវីដេអូថ្មីហើយក៏មាន topic ថ្មីដូចគ្នាមកចែកជូនទៅអ្នកទាំងអស់គ្នា។ topic នេះខ្ញុំចង់និយាយតងជាមួយនឹង prop firm account ជាមួយនឹង live account ដែលយើងនឹង deposit trade ជាមួយនឹង broker ណា។ OK អញ្ចឹងមុននឹងចូលទៅកាន់ topic ដូចខ្ញុំនិយាយត្រែត្រែអញ្ចឹងទៅលើវីដេអូឬក៏អ្វីខ្ញុំចែករំលែករាល់ដងនេះគឺវាថាក៏ខ្ញុំចង់ inspire ទៅ new trader ឬក៏អ្នកដែលចង់ start up ទៅលើការ trade។ ខ្ញុំមិនដែលខ្វល់ឬក៏អស់ទាញពីណាគេមក trade ជាមួយខ្ញុំទេ។អ្វីខ្ញុំប្រាប់បានគឺ experience ឬក៏លក្ខណៈថា real ក៏ reality in trading តែប៉ុណ្្នឹងឯងហើយលក្ខណៈកុំឲ្យថាអានេះបានតែនិយាយបានទ្រឹស្ដីអត់មានអីជាសមិទ្ធផលចេញសាច់ការមួយនេះគឺជា achievement ដែលខ្ញុំធ្វើកន្លងមកដែលខ្ញុំបានធ្វើវា។ OK អញ្ចឹងឥឡូវយើងចូលទៅកាន់ topic មកទៅតទៅជាមួយនឹង live account ជាមួយនឹង prop firm។ អញ្ចឹង live account វាដូចជា account ដែលយើងទៅបើក account មួយ broker ហើយយើង deposit ជាមួយនឹងលុយរបស់យើងផ្ទាល់ដើម្បី trade ចឹងទៅហើយយើងចំណេញយើងចង់ដកពេលណាក៏បានដែរហើយមួយទៀតតទៅមួយ prop firm account គឺយើងត្រូវយកលុយយើងទៅទិញជាមួយនឹង account ដើម្បីយកមកប្រឡងឧទាហរណ៍ថា account 5K ថ្លៃ39ដុល្លារអញ្ចឹងយើងទិញ account ថ្លៃ39ដុល្លារក្នុង 5K ហ្នឹងអញ្ចឹងវាមានទាំងវគ្គ1វគ្គ2ឲ្យយើងប្រឡងអញ្ចឹងតើយើងជាប់ទាំងវគ្គ1ទាំងវគ្គ2បាទយើងអាចបាន account live មកហើយយើង trade ចំណេញបានយើងអាចបានដកលុយ។ OK អញ្ចឹងតទៅជាមួយនឹង account ពីរហ្នឹងគឺវាល្អដូចគ្នាតែគ្រាន់តែថាអ្វីដែលខ្ញុំចង់ focus ទៅលើហ្នឹងគឺ risk management ជាមួយនឹង rule ទី1ឥឡូវខ្ញុំនិយាយទៅមួយ prop firm មុនអញ្ចឹង prop firm គឺវាមានតទៅជាមួយនឹង daily loss យើងអាចខាតនៅក្នុងមួយថ្ងៃ5%បានទេបើនៅក្នុងមួយថ្ងៃយើងខាត5%ស្មើនឹងយើងធ្លាក់អញ្ចឹងអានឹងវាដូចជាលក្ខណៈថាដាស់តឿនឬក៏ alert យើងមួយដែរយើងគិតថា OK បើសិនជានៅក្នុងមួយថ្ងៃហ្នឹងយើងខាត5%គឺយើងធ្លាក់ជួយយើងអាច risk បានដល់មួយថ្ងៃមួយឬក៏នៅក្នុងមួយ trade ឬក៏1%កន្លះ max loss នៅក្នុងមួយ trade ជឿទៅវាអាចធ្វើឲ្យយើង loss control ដល់ថ្នាក់ trade ខាតមួយថ្ងៃអឺថា5%ហ្មងទេបើសិនជា loss control ឬក៏ break down ខ្លាំងយ៉ាងច្រើនដឹងថា OK មួយថ្ងៃអញខាត4ត្រូវតែ5%ធ្លាក់អញ្ចឹងអាចដាក់ stop loss ទៅអាចនឹងលើសដល់4%អត់ធ្លាក់ទេអញ្ចឹងណាមួយថ្ងៃ4%អត់ធ្លាក់ទេអាហ្នឹងជារឿងទប់មួយដែរតែអត់ទៅជាមួយណា client account វិញយើង deposit ជាមួយនឹងលុយយើងច្រើនច្រើនទៅឧទាហរណ៍យើងអត់មានតែត្រូវទប់ខ្លួនឯងទេវាអាងតែលក្ខណៈថាជាលុយរបស់យើងយើងជាអ្នក deposit យើងចង់ trade ពេលណាក៏បានយើងអត់មាន rule មាន risk management ត្រូវពេលខ្លះអាចថា OK loss control plan plan ដាច់អស់រាប់ពាន់នេះស្អ្វីដែលខ្ញុំឆ្លងកាត់ណាដាច់អស់រាប់ពាន់ព្រោះសារហេតុអីវាអត់មានត្រូវអត់មានទប់យើងហើយណាព្រោះយើងអត់សូវចេះកណនីតជាមួយណាការប្រើ risk management នៅក្នុង account វាអញ្ចឹងណាបើនៅក្នុង account អឺ prop firm គឺយើងស្រួលគិតទេ1% 2% 3% 4%អញ្ចឹងទៅវាស្រួលគិតមែនទេអញ្ចឹងឧទាហរណ៍តែឥឡូវយើង trade នៅក្នុង account 100K អញ្ចឹង1%ប៉ុន្មាន1% 1000វាស្រួលគិតមែនទេឃើញទេអញ្ចឹងទៅតងជាមួយនឹង account ឧទាហរណ៍តែឥឡូវ account prop firm ដែលយើងប្រឡងជាប់ហើយនៅក្នុងដើមទុនប្រហែល100,000ដុល្លារ 100K យើងអាចលក្ខណៈថា OK អញ្ចឹងនៅក្នុងមួយថ្ងៃ1%វាប្រហែល1000អញ្ចឹងបើសិនជាក្នុងករណីថាមួយថ្ងៃយើង lose control យើងអាចខាតមួយថ្ងៃ2ឬក៏3%ក្នុងមួយថ្ងៃប្រហែល3 4000ដុល្លារយើងនៅគេងលក់ធម្មតាណាតែបើសិនជាក្នុងករណីនៅក្នុង account live ដែលយើង trade deposit របស់លុយឧទាហរណ៍យើងដាក់លុយ100,000ដុល្លារទៅ trade ដាច់មួយថ្ងៃ3 4000 5 6000សួរថានៅដេកលក់អត់ដេកលក់ទេព្រោះហេតុអីអានេះជាលុយលក្ខណៈលុយ real លុយ real របស់យើងគឺវាធ្វើឲ្យយើងស្ដាយតែបើ prop firm ដល់ពេលដែលយើងប្រឡងជាប់ពីវគ្គ1វគ្គ2ហើយពេលដែលយើង first pay out ហ្នឹងគេឲ្យដើមមកយើងវិញថនទិញតម្លៃ account 100គេតម្លៃប៉ុន្មានតម្លៃ500គេគេ refund លុយឲ្យយើងវិញជាយើង risk free បាត់ហើយនេះចង់ថាទៅលើការ trade អត់មានអ្នកគេអត់អត់ដែលលក្ខណៈ break rule ឬក៏ loss control ទេខ្ញុំក៏អាចនឹង loss control ឬក៏ break rule ដូចគ្នាទោះបីជាពេលខ្លះទៅលើការ trade អាចថាខ្ញុំ consistent មែនប៉ុន្តែក៏ខ្ញុំមានថ្ងៃ break down ដូចគ្នាអញ្ចឹងមួយថ្ងៃពេលខ្លះអាចលក្ខណៈថាមួយថ្ងៃឬក៏ពីរថ្ងៃ loss ដល់4ឬក៏5%អញ្ចឹងណាពេលខ្ញុំ break down ម្ដងម្ដងអញ្ចឹង4 5%ប្រហែលច្រើនណា4 5000ដុល្លារជាងគិតមើលបើសិនជាយើងដាច់លុយនៅក្នុង account ដែលយើង deposit account online វាមិនដែរវាធ្វើឲ្យយើងស្ដាយលុយហ្នឹងហើយមែនអត់ប៉ុន្តែនៅក្នុង prop firm ខ្ញុំធម្មតាទេដាច់3 4000 5 6000គឺជារឿងធម្មតាព្រោះហេតុអីខ្ញុំដកលុយហើយ។ ខ្ញុំបាន pay out ម្ដងទៅ2ទៅ3ដងអញ្ចឹងខ្ញុំមានត្រូវអីទេមានត្រូវបញ្ហាទេតែគ្រាន់តែអ្វីដែលយើងទៅ learn អំពីអា mistake ដែលយើង lose ទៅលើ2 3ថ្ងៃ2ថ្ងៃឬក៏3ថ្ងៃដែលយើង lose 5 6%នេះយើងត្រូវតែ learn ហើយកុំ repeat តែប៉ុណ្ណឹងអញ្ចឹងអ្វីដែលខ្ញុំផ្ដោតសំខាន់ទៅតងជាមួយនឹងការ trade ហ្មងបើសរុបមកវិញទៅលើ prop firm ពេលដែលយើងប្រឡងជាប់គឺយើង risk free ឯងទៅលើមួយ account live គឺអាចនឹង lose control អាចនឹងចាប់នៅពេលឧទាហរណ៍តែយើង deposit លុយច្រើនច្រើនទៅអត់មានទប់យើងទេអញ្ចឹងឥឡូវគឺតែ prop firm 5%គឺយើងធ្លាក់ទៅយើងអាចទប់ខ្លួនឯងមួយ account យើងអត់មានអីត្រូវទប់ទេថ្ងៃណា break down ថា100,000ដុល្លារ break down អាចនឹងដាច់ដល់រាប់ម៉ឺន10000 20000 30000 50000អាចវាអាចនឹងទៅរួចនៅលើ trading នេះគឺ game of psychology មកបើយើង control ទៅលើ emotion ទៅលើ psychology បានទេគឺវាអាចធ្វើឲ្យយើងបាត់បង់លុយរបស់យើងមកពេចភ្នែកអស់រាប់ម៉ឺនអញ្ចឹងហើយដែលថាដូចខ្ញុំនិយាយតែដែរអញ្ចឹងមិនថាគេនិយាយថាវាសែងជាលបែងវាជារឿងមួយដែលថាតែពេលខ្លះក៏ខ្ញុំមានប៉ះពាល់អារម្មណ៍ដែរពេលគេនិយាយពាក្យហ្នឹងមកកាន់ខ្ញុំណាប៉ុន្តែខ្ញុំអត់មានតែត្រូវខ្វល់ទេអញ្ចឹងដូចអ្នកគ្នាដូចគ្នាជា trader អត់មានត្រូវខ្វល់ទេមិនត្រូវខ្វល់ទេយើងត្រូវគិតថាអ្វីដែលយើងត្រូវធ្វើរាល់ថ្ងៃនេះគឺវាជារឿងមួយដែលត្រូវយើងធ្វើលក្ខណៈមិនបំពេញអ្នកដទៃតែប៉ុណ្្នឹងទៅបានអត់មានត្រូវខ្វល់ទេ Focus on your goal and yeah, trust the process. អញ្ចឹងពីរហ្នឹងគឺវាបែបហ្នឹង okay អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយ។ Bye bye.